ណាប្រពន្ធឯងមិនដូចប្រពន្ធគេសោះប្រពន្ធគេប្តីគេទៅធ្វើការបាត់គេឆ្លៀតទេណាត់ឲ្យលេងបៀលេងអង្គឌូលេងស៊ីគូប្រពន្ធឯងនៅចាស់មើលតាកូនហើយយកមុខទុកណាយកមុខទុកណាខ្ញុំនេះជួយឯងមិនយកឆ្កែទិញទូទស្សន៍ទិញចំអាទូទស្សន៍ចកូនស្ដាំទៀតញ៉ាំបាយនៅស្អីហើយកូនឯងប្រហែលអ្នកកូនអញ2នាក់យើងប្រាប់ឯងហើយណាថាកុំអោយដើរ5ថ្ងៃវាជាប់មុខអើចុះហេតុអីឯងពេលដែលស្រស់ទៅមកម្ដងម្ដងមិនក៏មិនបើកមាត់ឪឯងឈ្មោះអីឪអញវាដូចតែឪឯងហ្នឹងយើងឆ្ងល់ណាស់ហេតុអីក៏ឪឯងកូនច្រើនម្ល៉េះចុះមិនសួរម៉ែឯងហេតុអីបានជាម៉ែឯងធ្វើស្រែសុកសុកឯងនោះគ្នាមកលេងកំប្លែងអាបភ្លឺឯងដឹងតែកំប្លែងវារលុយបានជាងធ្វើស្រែទេជួយឯងមនុស្សសួរមនុស្សស្គួតយើងនៅប្រាប់ឯងឲ្យច្បាស់ណាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ទេស្វឹងកំបើកបហើយចុះឯងផឹកទៅស្អីលើឲ្យឯងជ្រោះហើយមិនក៏ម៉ែឪឯងចិត្តតែធ្វើបន់ធ្វើទៀនសំបន់ឲ្យយើងបានសេចក្តីសុខចឹងហេតុអីក៏ប្រពន្ធខ្ញុំស្រឡាញ់កូនម្ល៉េះអក្រាថ្ងៃនេះឯងមិនចេញទូកទេអីសម្លាញ់ហើយតាំងពីស្ពានចូលចង្វាគេបន្តភ្ជាប់មកនាងឆ្លងស្ពានរហូតមកជីទៅដល់គ្នាទេប្រលប់ទឹកនៀចទឹកនៀចរាជរយជ្រោយជ្រាំងពេលល្ងាចបានហើយបានហើយហេតុអីឯងមិនច្រៀងតខែបាំងនឹងទូកដបងការរីកលើទូកកំពុងចំឡងលែងច្រៀងអូនប្រុសពេលដែលបងស្លាប់ទៅអាយំអត់មានណាយំអត់ណប់ចិត្តតែយើងស្រឡាញ់គ្នាមែនគួរឲ្យស្រឡាញ់ខ្លាំងណាស់បែបខ្ញុំរហូតនេះមិនមែនកជះទេដាច់ថ្លៃទាំងពីរក្បាលពួកឯងត្រូវដឹងអញដឹងថាមាត់ឯងនៅខាំដៃអញចេញខ្ញុំចង់អស់អាមួយនោះទេឪឯងយកឯងមកផ្ញើយើងគិតទៅយុរបស់ឯងហើយឯងមួយណាច្រឡំប្រូលពីដើមមកវិញអូប្រូលបងប្អូនច្រឡំមើលការពារយើងឲ្យបានល្អការពារបានតែក្រៅទេចូលក្នុងបន្ទប់ពីរនាក់ប្តីប្រពន្ធខ្ញុំទៅការពារមិនកើតបានត្រឹមតែឈរស្ដាប់សម្លេងតែប៉ុណ្ណោះ លោកបណ្ណាគេងលោកតកែឲ្យខ្ញុំទៅរកត្រីហ៎អើយ៉ាងម៉េចហើយត្រីដែលយើងឲ្យឯងណារកឥឡូវនេះខ្ញុំបានឲ្យម៉ាស៊ីនដបុំទឹកទលេកើតហើយមិនទៅរកត្រីនឹងទេត្រីលើគោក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 លោកតកែចង់និយាយរឿងពោះមែនហើយយល់ទេបាទត្រីលើគោកបាទយល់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 អឺអានឹងស្អីគេត្រីងៀតអាបចុះត្រីគោកមិនត្រីងៀតត្រីសក់វែងត្រីសក់វែងអូយអូខ្លាយទេអូលោកយល់ហើយយល់ហើយចុះបាត់ប្រពន្ធបងតាណាមឃើញមកថ្ងៃហ្នឹងមកឡើយឯងអីជួយលាក់អញផងស្អីលាក់លាក់មកងាប់តែខ្ញុំណាខ្លួនឯងខុយខ្លួនឯងឆ្លើយតែអាប៉ែមីអាគ្រឿនរហូតចាំអញជួយលុយឲ្យថែមណាចោលកំណត់ថោកទេអាចឹងមកមានហ្នឹងណាគេអានេះអាហេចោលកំណត់ថោកហ្នឹងចេញកុំនិយាយឲ្យអញសំណាងបងប្អូនយើងจะកាត់មកកាចាស់គេទាំងពីរនេះទាំងម៉ែឲ្យយើងពិតជាមិនអត់ប្រយោជន៍ទេឃើញទេខ្ញុំឃើញមានអីមកឡបងអាបងវេអរគុណអូនសម្លាញ់មកអូនពាក់អាវឲ្យមកអើលោកស្រីលោកស្រីសុំលើកអាវឡើងហៀអាវតំណប់មកហើយខ្ញុំពាក់អញ្ចឹងអូចឹងគេចូលវិញចឹងគេពាក់ហើយម៉េចនេះណែគ្រឿនថៃហ្នឹងពាក់អត់អីយើងចេះពាក់បាត់អីប្រពន្ធយើងចេះពាក់ហើយអញបាច់ពាក់មើលនេះបងអាស្ករប៉ុណ្ណឹងល្មមនៅបងទាន់បានញ៉ាំមើលសិនមើលលោកស្រីអញ្ជើញអង្គុយលោកស្រីលោកស្រីអញ្ជើញអង្គុយលោកស្រីមកមេមកមេអមមឆ្ងាញ់បងអាប៉ុណ្ណឹងច្រឡំលោកស្រីអញ្ជើញអង្គុយឆ្លាតដែរដឹងតែមានមួយកែវផឹកទៅអស់ហ្មងបងនេះទៅពីព្រឹកហ្នឹងនេះចុះកូនតាណាកូនអើយណោះខ្ញុំរៀបចំឲ្យឲ្យមិញធ្វើខ្លួនទៅរៀនចាបាកុយមកកូនកូនបាចាកូនយើងឈប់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 មើលធ្វើមកកូនអ្នកមានពាក់ស្បែកជើងអាមួយខ្មៅមួយក្រហមហីមែនទេពូអាហ្នឹងស្ទាយគេផ្ទះបាតាយពួកឯងចេះណាស់ចេះណាស់អើដៃដល់ម្លឹងនេះចាថាកូនខ្ញុំលេងមួយកូនយើងតែនាងណាមែនបើជើងនៅផ្ទះណាប៉ាខ្ញុំពាក់ខំរៀនណាកូនណាមែនបើជើងមិននៅផ្ទះទេបើជើងខ្ចីគេអើប៉ានិយាយចឹងក៏ត្រូវដែរមិនកូនកូនចង់ប្រាប់ប៉ាឯងថាចាផឹកមិញហ្នឹងណាកូនប្រឡងណាប៉ាអូអាប្រភ្លើអូយមិនចេះគិតទេហីអូបាយទូរស័ព្ទប៉ាខ្ញុំណាដាក់ជើងមិនដឹងជើងតុកមេតុកអីទេឯងងើបងើបតិចងើបងើបផ្លែតមិនកូនងើបផ្លែតងើបងើបកូនប្រឡងទុកកុំទុកចោលហ្នឹងងំងើបអើយម៉ាក់ចាផឹកមិញណាអីមានតែចិត្តបត់ចោលអមឲ្យយើងអង្គុយម៉ែថាកូនប្រឡងជាប់ក៏ធ្លាក់ម៉ាក់ថាកូនបកែច្បាស់ជាជាប់ហីអូកូនប៉ាជាប់ទុកមែនលបងហេចាមានគេប្រឡងខាងជូតឥតលីកបោអីហ៎អត់ទេផឹកមិញហ្នឹងណាកូនកូនប្រឡងកូនប្រឡងជាប់ហ៎មានទេប្រឡងធ្លាក់ហាមិនចឹងអត់មើលអត់ចេះអីហងផឹកមិញគេឲ្យបើកមើលគេឲ្យបើកមើលមេរៀនកូនមានណាកូនបើកលេង Facebook អូអូណាគុណល្អចឹងហ៎កូនកុហកម៉ាក់ណាគិតទៅគិតរួចពីអញទេណាគឺចង់សាក់ចិត្តប៉ាដឹងថាចេះថៃនេះចាប៉ាប៉ាចង់ធ្វើកម្មវិធីឲ្យកូនមួយធ្វើកម្មវិធីគេប៉ា Happy birthday Happy birthday អូ Happy birthday បានតែក្មេងៗទេចំណាំឯងបានចម្រើនបជនទេអត់នេះកូនឯងប៉ាឲ្យចាយសិនអរគុណប៉ាមើលឆ្កែសងខាងផងហុចនេះហុចអាយផងប្រាក់ខែឲ្យហើយហើយមិនបាច់ចាំមើលទេអរគុណប៉ាអូធ្លាក់បោកប្រយ័ត្នព័ត៌មានសម្ងាត់នឹងវាបែកធ្លាយប៉ាមិនក៏លុយនេះខ្មៅម៉េះហ៎មិនក៏លុយនេះខ្មៅលុយខ្មៅលុយដាក់នឹងកាបូបយូរលុយស៊ីនលុយស៊ីនណាប៉ាវារៀនលុយមែនតើនេះខ្លាចបាត់ខំរៀនណាកូនណាចាប៉ាម៉ាក់កូនរៀនទៅរៀនសិនណាម៉ាក់អឺមិនអីទេកូនធំច្រើនណាចាបាយបាយតោះមេប្រញាប់ទៅមេចាំពិធីប្រជុំណែអូនឯងនៅផ្ទះអូននៅផ្ទះបងថ្ងៃហ្នឹងខ្ញុំថាគិតថាទៅដែរនឹងនិយាយស៊ីម៉ោងយូរមេថាទៅក្រៅតិចប៉ុន្តែនេះបងឯងទៅមកខ្ញុំទុកឲ្យអាគ្រិននៅមួយបងស្រីអើអញទៅលេបចូលទេអាពីលេបចូលទ្រាំតាបោះមេអីអីគេនោះគេតេមកទេមកទុកខ្ញុំលើកដាក់ silent ទៀតឲ្យប៉ែមីលើកបាច់ដាក់ silent ទៀតដាក់ silent ទៀត ឥឡូវអូនក៏ពងនៅមួយពុនគាត់ទីគាត់ចេញជួបអនឯងឡើយហើយហេហ៎ អូបាទ បាទតែជួបពុនគាត់ហ្មង អាឡូ បាត់បាត់ហើយ ពួកប៉ុណ្ណា ចាំបានលឺគេនិយាយសោះមិញ មានអីយាយអត់មាននិយាយអីទេនិយាយ រឿងគេខ្ញុំថាលេងម្នាក់ឯងហ្នឹង អនឯងនៅផ្ទះ មានថតរូប អត់មានថតរូបអីទេ អត់អី អត់មានថតរូបអីទេរូប ចឹងខ្ញុំទៅ លុបផ្ទះលុបចោលអស់ ហើយលោកតកែខ្ញុំគួរទៅឈឺនោមអត់ ណែពាក់មីគ្រឿនមើលតកែអែបានល្អ បាទ បើមើលល្អខ្ញុំនឹងតម្លើងប្រាក់ខែឲ្យ ឡើងម៉ាន ឡើងយ៉ាងច្រើន5រៀលអីហ្នឹងអីណែ ទៅមកមីកុំឲ្យនិយាយច្រើនពេកតោះ ខ្ញុំទៅមើលហាងណា កៅទូអូន បងឯងកាន់មកនេះកាជះពីរហ្នឹងកាន់ អាយកាន់ដែរបានកាន់ផងកាន់កែវគ្រប់រឿងឯងដែលកាន់ផងកាន់កាន់មក ដឹងហើយបើទៅសិនណាស្រុកខ្ញុំនិយាយដើមខាងក្រោយ បាទដែរ ទៅខ្ញុំទៅឡើយនេះអេអញកាន់សព្រាអញបងអូយខ្ញុំពិតជាមិនរស់ទេ ហាងឥឡូវដូចស្ងាត់ដល់ហើយហើយហើយចង់ថ្ងៃហ្នឹងមកក៏ស្លៀកពាក់អញ្ចឹង អូយស្លៀកពាក់អញ្ចឹងហើយគ្រាន់តែស្លៀកពាក់ប៉ុណ្ណឹងផងអានទឹកមួយនៅចិត្តផ្ទះហ่ะវាប្រអាប់ខ្ញុំអូយប្រអាប់អាភីម៉ែងមើល អាប់ថាអី វាថាខ្ញុំនឹងដូចព្រាយភ្លើង អាបើគេទៅព្រាយភ្លើងអញ្ចឹង អើវាឃើញមុខខ្ញុំក្រហមយើងយើងស្អាតអត់នេះ អើស្អាតទាំងរូបរាងមុខមាត់សមមើលសមមកតួខ្លួនហ្នឹងមកគេថាព្រាយកលាភ្លើងវាមិនសមទេនេះរឿងហ្នឹងមិនថាសម្លាញ់អញ្ចឹងមុខហ្នឹងមិនព្រាយកលាភ្លើងទេនេះ ស្អិនមិនវិញ ព្រាយភ្នែក4 ចេះតែចឹងបែបអាប់គ្នា លេងសើច ណែនិយាយរឿងហ្នឹងណាតាំងពីម្នាក់នឹងមកធ្វើការមួយយើងណានិយាយពីរលុយធីបអត់បានទេវ៉ៃ អើមែនហ្នឹងមុនណាមកទាំងថ្មីទាំងចាស់មកឲ្យលុយធីបរាក់ទាក់យើងយកចិត្តទុកដាក់យើងហ្នឹងមែនទេ ជាពិសេសស្អីក្រូចហ៎ អើ កាលមុនធ្វើស្គាល់យើងអូយមកយើងបានលុយចាយដល់ឲ្យធ្វើអូយមកខ្វៀងយើងរហូត ធ្វើពើយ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 តែយកចិត្តទុកដាក់យើងសោះ អប់ អូជាភ្ញៀវ ឡានយ៉ាងណា ថ្ងៃហ្នឹងឡានស្អាតអូ ចេញ ចុះមកកន្លែងចេញអត់ឃើញអីឡានឡានទំនើប បែកកង់អាឡាន តកែ អូលោកតកែចាសួរលោកតា អើយលោកតកែបែកយូស្អាតស្អាតខ្សែកធំធំមែនណា ហើយណានាងអូនម្នាក់ទៀតតាណា នាងអូននេះនាងអូន ណាណានាងអូនហ្នឹង មិនកវីម៉េះ នាងអូនស្អែមមក អូអូនៅខាងក្នុងលោកតកែ កំពុងជាប់លាងចានឆ្នាំង មានលាងចានណានៅហ្នឹងតា អើថាខ្ញុំនៅលាងចាន អូន លោកតកែចេញអង្គុយលោកតកែ អង្គុយអង្គុយអង្គុយ អូយលេងតាចឹងប៉ះដៃប៉ះជើង បងបងអង្គុយបង អង្គុយអង្គុយអង្គុយ ថយចេញពីជីវិតអញ បង បងអង្គុយសិនបង ចេញឲ្យឆ្ងាយខ្ញុំគ្រាវហើយ ខ្ញុំឲ្យតែនៅចិត្ត ទឹកមានអីអស់ចា ពីរអ្នកហ្នឹងទៅរកចែកដីម្នាក់មួយអង្គុយលេង អញថា ខ្ញុំឲ្យតែនៅចិត្តប្រុសប្រុសចេះតែលមូពោះ អត់អីទៅចិត្តលេងលមូឡើយ អត់ធ្លាប់ អឺ អើយភ័យឡើងញ័រខ្លួន វាមិនអីទេ ហើយ ចា បាញ់លេងដៃដល់ណា អត់ទេ គ្រឿនធ្វើចលើថ្លៃតែគ្រឿនថោកទៀតពេកអា ថ្ងៃមុនបងឯងសន្យាថាមិនខ្លាំងថ្ងៃមុនណោះ បងចង់ប្រាប់អូនថាបងនៅលីវ ខ្ញុំដឹងថាបងឯងនៅលាវអត់ទាន់មានប្រពន្ធហ្នឹងបាទខ្ញុំស្រឡាញ់បងឯងហ្នឹងណា កំឡោះ ចាស្រួលជន់ឡានអញលើហើយ ខ្ញុំព្រមស្រឡាញ់បងឯងហើយប៉ុន្តែឲ្យច្បាស់ថាបងឯងអត់ទាន់មានប្រពន្ធ អើនៅរស់ហើយ បងអើយខ្ញុំចង់ហូបសណ្ដែកដី អូនម្នាក់ យកសណ្ដែកដីធ្វើសក្ខីភាពនៃសេចក្តីស្នេហាយើងទៅឲ្យគាត់ធ្វើសាក់សី មកកំប៉ុងម៉ានអូន ប៉ុងមួយចា មើលចាប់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 អញភ្លក់មើលមានជាតិស្ករអត់ហ៎ ដាក់ស្មានណាបានពេញកំប៉ុង បងអាអឺចង់ញ៉ាំអីបងឯង ចង់និយាយយឺតទៅកាយវិការក៏យឺតដែរ ចុះស្រាគ្រាន់លើកមកមែនណោះ នេះ នេះទៅលើស្រានោះ បងគ្រាន់ចង់ប្រាប់បងឯងថាចេះ ខែក្រោយបងឯងថាទិញអីឲ្យខ្ញុំហ៎ បងទិញឲ្យញ៉ាំអូនញ៉ាំ បងសន្យាឲ្យមើលអូនថាទិញផ្ទះឲ្យអូនទិញផ្ទះខែណាខែតិចទៀតសន្យាទិញឡានទិញឡានទិញផ្ទះទិញឡានទិញម៉ាស៊ីនបោកខោអាវទិញម៉ាស៊ីនបោកខោអាវទិញទូទឹកកកទូទឹកកកជ្រុញជ្រុញអត់បាច់ទិញជ្រុញទេគាត់ថាគាត់បួយខ្ញុំទៅញ៉ាំអីនៅខាងក្រៅមិនដើរអត់មើលឆ្កែហ៎អត់អីណៃញ៉ាំនឹងសិនណាលក់វ៉ាលឿនលឿនណាញ៉ាំអត់ចេះញ៉ាំផងញ៉ាំនឹងសិនចាំរឿងតំណងនេះចាំទៅក្រៅអត់ចេះញ៉ាំផងហ្នឹងលោកផុសថែមមកកំប៉ុងទៀតអត់ដាក់ហ្នឹងទៅយកលុយនៅក្រោយព្រាចនៅក្រោយដែរទៅយកចាញ៉ាំច្រើនច្រើនឆាប់ធំចាសុំមួយកែវអត់អត់សូវចេះអត់របបទេអូនណាខ្លាចតែស្វឹងអត់អីតែស្វឹងរកផ្លូវទៅផ្ទះអត់ឃើញរត់ឃើញអូនបានអូនគេញ៉ែគ្នាអានេះយេបើចាំមើលគេញ៉ែគ្នាមិនជួយសេរីទេអូនតួឆ្កែរត់ដូចឈ្មោលមើលសុំបងសុំមើលដៃញ៉ែមកទៅនៅចាំមើលគេបើពាក់អញ្ជៀនពេជ្រដាក់ត6វងមិនស្អាតមករៀមតែ5ពាក់6 អួតតាអួតនេះដាក់2ចាដៃខ្ញុំបងឯងសន្យាដៃនេះពាក់បានតែខ្នងក្បាត់ទេឈឺក្បាលរៀងស្វឹងនេះណារៀងអានេះឯងចូលក្នុងគេញ៉ែគ្នានេះឈឺក្បាលអីដាក់បន្តិចរៀងស្វឹងហើយឯងដាក់ទៀតអញ្ចឹងស្អីហ៎លុយយកមកពីណាគេលុយទៅមើលចោលក្រោយផ្ទះហ៎ជួយស្រីស្វឹងបាត់ហើយស្វឹងស្វឹងនេះនេះអូយអត់សមទេបាទណាជួយសេរីឡានសេរីតែបងឯងកន្លោះហើយណាទៅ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 នៅលីវញ៉ៃបងឯងក្បត់ពាក្យសន្យាកំឡោះចាស់អូនឯងស្គាល់បងតាលេខទូរស័ព្ទបងឲ្យតាលេខទូរស័ព្ទមានហើយប្រាក់លេខឡានអូនស្គាល់ហើយតែបងឯងក្បត់អូនប៉ុន្តែអាអូនចាត់ការណាអាឡានមុននឹងលក់បាត់ហើយណាសុំតែ100ខ្លួនទេអើយអាចសុំ100ខ្លួនទេអើយលោកផុសប៉ុនលោកផតមកឯងញ៉េគាត់នៅកន្លោះអត់ចេះស្ដាប់ខ្មែរអីចេះមើលទេនេះជួយធ្វើសាក់សីគាត់ថាគាត់ទិញឡានទិញអីខ្ញុំខែក្រោយឲ្យទៅដឹងខ្ញុំការពេញច្បាប់ឃើញសក់សនេះលាបពណ៌នេះអូនជួយធ្វើសាក់សីឲ្យខ្ញុំផងណាបាទចាអូយចេញឲ្យឆ្ងាយលោកទាត់បានលក់អស់ហងសាល់ម៉ានមកតែមើលឲ្យហើយតើនៅរស់បង្រាយដែរជាមួយគេកាត់លុយឯងប៉ុណ្ណេះប៉ុណ្ណេះចាំបងចេញលុយឲ្យគេតោះបងខ្ញុំចង់រកទៅផ្ទះខ្ញុំងុយគេងហើយបាទសេឡានតំណងហើយងុយគេងងុយគេងប៉ុន្តែសន្យាថាទិញទូទឹកកកទិញផ្ទះឲ្យបែបយ៉ាងទាំងអស់បងឯងតើអត់ទិញអីឲ្យកុំទិញទេណាអូទៅរករឿងបងឥឡូវជួនខ្ញុំទៅផ្ទះឲ្យទៅណានេះទៅផ្ទះណាទៅផ្ទះខ្ញុំចាំមើលជូនទៅដល់ជូនទៅផ្ទះខ្ញុំមិនខ្ញុំទៅទៅខ្ញុំស្វាងខ្ញុំអត់ស្គាល់ផ្ទះខ្ញុំតើលោកចាស់បងឡានយកមកដាក់ដល់កន្លែងបាទអូយឡានអឺអូនអូនគួយក្បែរតកង់អូនណាគេអ្នកបើកបាទណាអ្នកបើកតតតតកុំស៊ីម៉ោងយូរមកមកមកតតតតតជីយ៉ាយ៉ាទៅផ្ទះណាទៅផ្ទះណាអាយ៉ៃមកក្រោយអាយ៉ៃមកក្រោយអាយ៉ៃមកក្រោយខ្ញុំណាដឹងដឹងអូយបងកៅអីអូនមកយ៉ៃមកក្រោយយ៉ៃមកក្រោយអឺជួយយ៉ៃឡានជួយយ៉ៃឡានរៀបចំកៅអីណែឈប់សិនមកងាប់ហើយបើកឡានចោលហើយបាត់ណា យើងដើររហូត ចុះសិន ខ្ញុំចុះសិនណា ឡាននៅ អញកន្លែងនេះដូចមិនមែនផ្ទះខ្ញុំផងផ្ទះណា ចាំមុខផ្ទះណាលា បាទបង ផ្ទះអំណាក់អឺអានេះបាទអឺផ្ទះអំណាក់មែន តោះយើងចូល បងផ្ទះអំណាក់ហ្នឹង ចូលអង្គុយលេងផ្លែសិន ចូលឯង ជាក់វាក្តៅ អូអត់ទេងាហាង អត់ចូលដល់គេបាត់សិនជាក់បងបើកសិនក្តៅ ខ្ញុំខ្លាចបងឯងយកខ្ញុំទៅដេក អត់ទេខ្ញុំមិនចេះដេកទេ ខ្លាចយក ឲ្យដេកទេតែនេះគេចេះហើយ អត់ទេគេទៅអង្គុយទេអង្គុយមើលមុខគ្នាទេ អង្គុយតែចុះចុះបាត់ដេក អត់ដេកទេ ចុះបាត់ដេក អត់ដេកទេ ចុះបាត់ដេក បើដេក បើដេកបិទភ្នែកទៅ បិទភ្នែកមែន គឺលោកមន់ណា នេះអីទេទោះបីយ៉ាងណាក៏យើងគង់តែខ្លាចជាប្តីប្រពន្ធហ្នឹង ពិបាកបាក់ម៉េះ ហ្នឹងហើយ អើយចូលក្នុងផុតផុតទៅលោកអើយលោក តិចទៀតមានផ្ទះខ្លួនយើង អូយដេកមុនការមកទេ តិចទៀតមានផ្ទះខ្លួនឯងហើយមកចឹងគង់យើងមានផ្ទះខ្លួនឯងបងទិញឲ្យឡើយហើយតោះចូលដេកហ្មងអញ្ចឹងតមកពីស្រែដេកដងថោកអាជឿបានម្រាច់ឯងណាជាផ្ទះណាចូលក្នុងផ្ទះសំណាក់ពីរនាក់លេងទីងលេនណាយើងគួរអត់ដឹងអើយបានម្រាច់ឯងពងអ៊ីកើហ្នឹងទៅលឿនហើយហេអាទៅនៅយូរម៉ាលឿនជាងឆ្កែទៀតវិញទៅហើយដេកហើយវារត់ចោលឯងបាត់ឲ្យឯងចេញលុយផ្ទះណាក់ទៀតអត់បញ្ហាអត់បញ្ហាអាថ្លើមខ្មៅហូបឯងហើយរត់បាត់អត់បញ្ហាព្រោះខ្ញុំបានសន្យាមុនគេងហើយហើយថាមុនទៅគេងទិញផ្ទះទិញអីឲ្យឥឡូវអត់ទាន់បានផ្ទះហើយរត់ចោលឯងទៀតស្គាល់អូហ្វីសហើយស្គាល់កន្លែងធ្វើការផ្លាកលេខឡានក៏ស្គាល់លេខទូរស័ព្ទក៏ស្គាល់ទៅចាត់តាបាទអើយបាទដល់ផ្ទះបាទហ្នឹងហើយមានវ៉ាមានមានមានឡានវេទនាយ៉ាងហ្នឹងណាឡានឯងទៅជិះរយដៃណានេះឡានណាគេឡានអញអាឡាននោះអញបើកជួយស្រីចេញទីមើលបាទជួយចេញទីមើលបងបងអានេះណៃមកឡៃធ្វើការដែរចង់វល់បងទៅមើលហាងយើងតិចមិនដែរបងអូហ្វីសហ្នឹងហ្នឹងអូហ្វីសហ្នឹងហើយទូរស័ព្ទឲ្យលេខឲ្យលេខតែអត់ចូលទៀតអើម្ចាស់អូហ្វីសណាគេនោះលេខគេបងអើម្ចាស់អូហ្វីសសង្សារពាក្យមីសង្សារពាក្យមីអូចឹងហ៎អើម្ចាស់អូហ្វីសឲ្យនៅជំទាវខ្ញុំទៅបើកទ្វារឲ្យគ្នាសន្យាច្បាស់ណាស់មកបើកទ្វារមកណោះហ៎បាត់ទ្វារបាត់ទ្វារបាត់ទ្វារយ៉ាហូបឯងហើយចង់រត់បាត់ទ្វារបាត់ទ្វារអត់អីអត់អីទុកឯងនេះលបាយលេងយ៉ាពងដោះស្រាយអេបោបោបោយើងមកបាត់ទ្វារឲ្យទៅវិញទៀតអ្នកណាគេអ្នកណាខ្លះបើកទ្វារខ្ញុំចោលលឿនលឿន បងយើហូបយើងហើយចាឡើងតាមណារួចអត់អីទេអត់អីក្មេងខ្មាំងអីគេចេញមើលអត់ទៅមុនណាជួយបីខ្ញុំឡើងលើតិចជួយបីតិចមកខ្ញុំឡើងខ្ញុំឡើងអត់រួចជួយជួយអត់អីជួយមើលជួយតិចមកពូឲ្យលឿនឲ្យលឿនណាពូវាយតែពួកឯងឡើងខ្ញុំពុកមកមកពួកឯងជួយបីខ្ញុំឡើងតែមួយផ្លែតែមានខអីមនុស្សអត់ចេះជួយមនុស្សពួកឯងឡើងអញខ្លាចឲ្យរឿងពួនអញដឹងហ្មងអត់ជួយអត់មកដល់ចិត្តអាក្រក់បាត់ទ្វារបាត់ទ្វារឃើញស្រីមានទុកអត់ចេះជួយបាត់ទ្វារអត់ពាក់មេបាត់ទ្វារបាត់ទ្វារមិនបានហ៎បាត់ថាមិនបានតែខ្ញុំកំទេចឡានហ្នឹងយ៉ាយោស៊ីឯងឆ្អែតដល់ចេញហ៎យោឡានហ្នឹងឯងឡានហ្នឹងឯងឡានហ្នឹងដឹកអញយកទៅយកទៅស៊ីស្ទីនណាឡានហ្នឹងដឹកអញយកទៅហូប កាន់តុកកាន់តុកជួយកាន់តុកចាប់នោះឈួតឈួតជួយចាប់នោះឈួតកាន់តុកនោះឈួតចាប់នោះឈួតចាប់នោះឈួតចាប់នោះឈួតណែណែអើមិនមិនឈួតមកវាយឡានតកែខ្ញុំចឹងហ៎ អូឈួតប្រភ្លីប្រភ្លើលេលើដល់ឡាលុបលេចឹង អូឈួតមានខោស្លៀកយ៉ាក់យ៉ាក់ឈួតតដៃវើយ ឈួតមានខោស្លៀក សួរថាម៉េចបានមកវាយឡានតកែខ្ញុំនេះ ខ្ញុំវាយឡានហ្នឹងព្រោះខ្ញុំចង់ជួបម្ចាស់ឡាន អាម៉េចខ្ញុំចង់ជួបម្ចាស់ឡានម្ចាស់ឡានហ្នឹងមានបញ្ហាជាមួយខ្ញុំឲ្យខ្ញុំជួប មានបញ្ហាអីនិយាយមកនិយាយមក ម្ចាស់ឡានហ្នឹងបានសន្យាជាមួយខ្ញុំពេលមុនយកខ្ញុំទៅគេងហ្នឹងសន្យានិយាយរួមសន្យាមុនគេថាទិញផ្ទះទិញស្អីស្អីឲ្យខ្ញុំឥឡូវអត់ទិញ នេះនេះនេះ ឡាឡាឡា ឡាឈួតមិនមែនចេះស្លៀកខោអាវជាអីហ្នឹងឈួតមិនឈួតមិនមានខោឡាន អូចេះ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  ដោះស្រាយរឿងនេះឈួតគាត់ចេញសម្រាប់អូន មើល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  ឡានតកែខ្ញុំ ពីណាគេនោះឡានតកែ ឡានតកែខ្ញុំតកែក្រូច តកែក្រូច បាទ ហើយដឹងថាក្រូចហ្នឹងណាគេ ក្រូចតកែខ្ញុំ តកែខ្ញុំថាខ្ញុំណាគេ អាណាដឹងបាត់ទឹក មកណាគេហើយពីណាទៅធ្វើការ មកផឹកមាញ់ ក្រូចហ្នឹងប្តីខ្ញុំអូតទៅខ្ញុំប្តីបាត់ទៅល្អណាស់ ពុទ្ធ ហើយថៃអាតប៉ែហ្នឹងប្តីបោះចាចាប្តីបងអូនអូអាប៉ែនេះថោកមែនកុហកឯងកុហកឯងថាអត់តន់មានប្រពន្ធប្តីបងឯងកុហកខ្ញុំថាមិនតន់មានប្រពន្ធណាយកខ្ញុំទៅផ្ទះសនៈសន្យាទិញផ្ទះទិញឡានទិញរបស់របរឲ្យខ្ញុំហើយអត់ធ្វើតាមពាក្យសម្ដីទេបែរផ្ទុយទៅវិញយកខ្ញុំទៅផ្ទះសនៈហើយរត់ចោលខ្ញុំស្អីបំផ្លាញកិត្តិយសខ្ញុំហើយមកដៀលខ្ញុំឲ្យឲ្យឲ្យសន្តិសុខមកចាប់ខ្ញុំចោទថាខ្ញុំហ្នឹងណែណែណែវិកលចរិតខ្ញុំសុំប្តឹងខ្ញុំសុំប្តឹងពីបទចោទខ្ញុំវិកលចរិតអារឿងអស់ប្រចារីខ្ញុំអត់បញ្ហាប៉ុន្តែដែលខ្ញុំមកវាយឡាននេះខ្ញុំមិនមែនវាយទៀមទៀតផងបងយាយផងខ្ញុំមិនមែនវាយទៀមទៀតងើចិត្តទេខ្ញុំវាយយកជានឹងខ្សែដៃរបស់ខ្ញុំនៅក្នុងឡាននេះចាំបានន័យថាប្តីបងសន្យាជាមួយអនឯងតាហាបេថោកហ្នឹងមកជួបខ្ញុំអត់សន្យាតាហាប្តីខ្ញុំ ប្រុសពេកចិត្តប្រែអាស៊ីខ្សែរត់ប្រៃដូចក៏ប្រុសពេកកើតព្រូននេះបែ កញោប៉ែឡើយទៅមកធ្វើការមួយញនិយាយភ្លេទៀត យ៉ានេះ មានលោកគាត់ល្អជាងថ្ងៃក្រោយកំបោកកំប្រាក់គេណែបើថាចង់ស៊ីណាស៊ីលក់ដោះទៅស៊ីក្រៅក្រៅ ពួកនេះចាប់ទៅគួតទេ ស៊ីនំសងលុយស៊ីនំសងលុយក៏របៀបមកស៊ីគេឲ្យបោកគេ ចាប់នៅឈួត អេមិនឈួតទេ ស្ងាត់ខ្ញុំចង់និយាយប្រាប់ថាស្វាយនឹងវាជូរ មិនឈួតទេណែណែខ្ញុំធ្វើសាក់សី អូបងឯងបងឯងបងឯងគេជាមួយគេហើយបងឯងចោទថាគេនឹងមនុស្សឈួតទៀតហើយបងឯងសន្យាជាមួយនាងមិនខ្លះខ្ញុំអត់សុខចិត្តអារឿងយកខ្ញុំទៅគេខ្ញុំចាត់ទុកថាខ្ញុំជាមនុស្សល្ងងដែលឆាប់ជឿពាក្យលួងលោមដល់មនុស្សប្រុសខ្ញុំអត់បញ្ហាប៉ុន្តែខ្ញុំត្រូវទាមទារជំងឺចិត្តដែលឲ្យសន្តិសុខមកចាប់ប៉ះដៃប៉ះជើងខ្ញុំចោទថាខ្ញុំមនុស្សឈួតទៅតឡាការមួយខ្ញុំមក ទៅអត់អីចាំខ្ញុំជួយដោះស្រាយឲ្យ នេះក៏ចឹងដែរមុននឹងស្លាញ់មើលមុខមើលក្រោយ ខ្ញុំដោះអត់បញ្ហាប៉ុន្តែត្រូវដោះស្រាយមួយខ្ញុំនៅមុខច្បាប់ និយាយចប់នៅចប់នៅ ចប់ហើយ ចប់អាខ្ញុំអរគុណ អរគុណ បាទអរគុណមករឿងកំ pl ែងក្លែងសន្មត់ចប់រំឆ្កងសូមមេត្តាកតេបៃទោ